Hola ជាសយ Norin ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំគឺ Norin ស្វាគមន៍សាជាថ្មីមកកាន់វីដេអូបង្រៀនភាសាអេស្ប៉ាញថ្ងៃនេះដែរយើងនឹងសិក្សាអំពីមេរៀនទី2ដែលនិយាយពីការណែនាំខ្លួននៅក្នុងវីដេអូមេរៀននេះដែរយើងនឹងសិក្សាអំពីរបៀបប្រាប់ឈ្មោះជាភាសាអេស្ប៉ាញរបៀបសួរឈ្មោះជាភាសាអេស្ប៉ាញនិងរបៀបសម្ដែងភាពរីករាយជាភាសាអេស្ប៉ាញដើម្បីកុំឲ្យខាតពេលវេលាយូរតោះយើងចាប់ផ្ដើមទាំងអស់គ្នាសម្រាប់ចំណុចទី1នេះយើងនឹងសិក្សាអំពីរបៀបប្រាប់ឈ្មោះជាភាសាអេស្ប៉ាញដើម្បីប្រាប់ឈ្មោះរបស់យើងទៅកាន់នរណាម្នាក់យើងត្រូវនិយាយថា Me llamo ដែលមានន័យថាឈ្មោះរបស់ខ្ញុំគឺបន្ទាប់មកដាក់ឈ្មោះរបស់យើងនៅពីក្រោយឧទាហរណ៍ Hola me llamo Norin ឥឡូវនេះយើងចូលមកកាន់ចំណុចទី2ដែលនឹងសិក្សាពីរបៀបសួរឈ្មោះជាភាសាអេស្ប៉ាញដើម្បីសួរឈ្មោះនរណាម្នាក់ដែលយើងចង់ស្គាល់យើងត្រូវនិយាយថា Como te llamas Como te llamas ដែលមានន័យថាតើអ្នកឈ្មោះអ្វីឧទាហរណ៍ Hola me llamo Norin Como te llamas នៅក្នុងចំណុចទី3ដែលជាចំណុចចុងក្រោយនេះយើងនឹងរៀនពីរបៀបសម្ដែងភាពរីករាយជាភាសាអេស្ប៉ាញដើម្បីសម្ដែងភាពរីករាយទៅកាន់នរណាម្នាក់យើងត្រូវនិយាយថា Mucho gusto Mucho gusto ដែលមានន័យថារីករាយណាស់ដែលបានជួបអ្នកឧទាហរណ៍ Hola Pedro Mucho gusto បន្ទាប់ពីបានរៀនពីមេរៀននេះហើយឥឡូវសាកល្បងឆ្លើយសំណួរនេះ Como te llamas តើអ្នកឈ្មោះអ្វីសូមខមមិនចម្លើយរបស់អ្នកនៅខាងក្រោមសូមអរគុណសម្រាប់ការតាមដានទស្សនាយ៉ាងយកចិត្តទុកដាក់ជួបគ្នានៅវីដេអូមេរៀនក្រោយៗទៀតសូមអរគុណសូមជម្រាបលា Gracias Adiós Hasta luego